ប្រតិបត្តិការបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតនិងការជួញដូរមនុស្សពាក់ព័ន្ធឧក្រិដ្ឋកម្មបានក្លាយទៅជាបញ្ហាក្នុងតំបន់និងពិភពលោកក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះហើយពលរដ្ឋអាមេរិកបានខាតបង់ជាង100លានដុល្លារទៅលើការបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតដែលមានប្រភពនៅក្នុងប្រទេសកម្ពុជា។នេះបើតាមការបញ្ជាក់របស់ស្ថានទូតអាមេរិកប្រចាំកម្ពុជា។ការបញ្ជាក់របស់ស្ថានទូតអាមេរិកបែបនេះធ្វើឡើងបន្ទាប់ពីមានជំនួបរវាងអ្នកស្រី Alex Zithol អនុប្រធានស្ដីទីស្ថានទូតអាមេរិកប្រចាំកម្ពុជានិងអ្នកស្រីជូប៊ុនអេងអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងនឹងអំពើជួញដូរមនុស្សកាលពីថ្ងៃទី9ខែសីហាដែលបានជួបប្រជុំពិភាក្សាផ្លាស់ប្ដូរព័ត៌មានលើការអនុវត្តច្បាប់រួមគ្នារវាងកម្ពុជានិងអាមេរិកអ្នកនាំពាក្យស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោក Wesley Hauser ប្រាប់ VOA តាមសារអ៊ីមែលជាភាសាអង់គ្លេសនិងត្រូវបានប្រែសម្រួលជាភាសាខ្មែរថាក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះប្រតិបត្តិការបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតនិងការជួញដូរមនុស្សពាក់ព័ន្ធឧក្រិដ្ឋកម្មបានរីកទៅជាបញ្ហាក្នុងតំបន់និងពិភពលោកដែលកំពុងរីកធំឡើងនៅក្នុងប្រទេសកម្ពុជាលោកបានលើកឡើងជាភាសាអង់គ្លេសហើយត្រូវបានប្រែសម្រួលជាខ្មែរភាសាថាការប៉ាន់ស្មានជាទូទៅបង្ហាញថាពលរដ្ឋអាមេរិកបានខាតបង់ជាង100លានដុល្លារទៅលើប្រតិបត្តិការបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតដែលមានប្រភពនៅក្នុងព្រះរាជាណាចក្រកម្ពុជាជាផ្នែកមួយនៃការព្យាយាមប្រយុទ្ធប្រឆាំងនឹងអំពើជួញដូរមនុស្សនិងការឆបោកតាមប្រព័ន្ធអនឡាញនេះលោក Wesley បានបញ្ជាក់ថាកាលពីឆ្នាំមុនរដ្ឋាភិបាលសហរដ្ឋអាមេរិកបានគាំទ្រការបណ្តុះបណ្តាលរយៈពេល 18,000 ម៉ោងសម្រាប់សមាភិកីកម្ពុជាដើម្បីគាំទ្រដល់ការខិតខំប្រឹងប្រែងរួមគ្នាដើម្បីប្រយុទ្ធប្រឆាំងនឹងការជួញដូរមនុស្សនិងការបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតវគ្គបណ្តុះបណ្តាលនេះចូលរួមជាមួយនឹងទឹកប្រាក់ជាង35លានដុល្លារដែលផ្តល់ដោយសហរដ្ឋអាមេរិកក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយនេះសម្រាប់ការគាំទ្រដល់ជនរងគ្រោះដោយការជួញដូរនៅកម្ពុជាដែលភាគច្រើនត្រូវបានអនុវត្តដោយអង្គការក្រៅរដ្ឋាភិបាលក្នុងស្រុកនិងអន្តរជាតិដើម្បីជួយជនរងគ្រោះទាំងកម្ពុជានិងបរទេសក្រសួងការបរទេសសហរដ្ឋអាមេរិកបានចេញរបាយការណ៍ចុងក្រោយមួយស្តីពីការជួញដូរមនុស្សដែលបានបង្ហាញថាប្រទេសកម្ពុជាបន្តស្ថិតក្នុងចំណាត់ថ្នាក់ទាបបំផុតពាក់ព័ន្ធនឹងការចាត់វិធានការលុបបំបាត់ឬទប់ស្កាត់ការជួញដូរមនុស្សដែលនាំឲ្យប្រទេសអាស៊ីអាគ្នេយ៍មួយនេះស្ថិតក្នុងចំណាត់ថ្នាក់កម្រិត3ឬ Tier 3ចំណាត់ថ្នាក់នេះត្រូវបានដាក់មកលើប្រទេសកម្ពុជាជាច្រើនឆ្នាំមកហើយបើតាមរបាយការណ៍របស់ក្រសួងការបរទេសដែលចេញផ្សាយជាសាធារណៈកាលពីខែមិថុនាឆ្នាំ2024ប្រតិបត្តិការឆបោកអនឡាញស្ថិតនៅក្នុងចំណុចស្នូលនៃការវាយតម្លៃស្ដីពីស្ថានភាពជួញដូរមនុស្សនៅកម្ពុជាអំពើពុករលួយនិងការពាក់ព័ន្ធរបស់មន្ត្រីរដ្ឋាភិបាលក៏ត្រូវបានរាប់បញ្ចូលក្នុងការវាយតម្លៃចំណាត់ថ្នាក់កម្រិតទី3នៃការរីកចម្រើនតិចតួចទៅលើការប្រយុទ្ធប្រឆាំងនឹងការជួញដូរមនុស្សរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងនឹងអំពើជួញដូរមនុស្សអ្នកស្រីជូប៊ុនអេងប្រាប់ VOA ថាអ្នកស្រីបានទទួលដំណឹងអំពីរបាយការណ៍ដែលសហរដ្ឋអាមេរិកថាពលរដ្ឋខ្លួនបានខាតបង់ថវិកាប្រមាណជាង100លានដុល្លារលើការឆបោកតាមអនឡាញដែលមានប្រភពនៅប្រទេសកម្ពុជាប៉ុន្តែអ្នកស្រីមិនមានព័ត៌មានលម្អិតជុំវិញការខាតបង់ថវិកានេះឡើយអ្នកស្រីបន្ថែមថាជនរងគ្រោះតាមប្រព័ន្ធអនឡាញត្រូវបានបែងចែកជាពីរប្រភេទរួមមានអ្នកត្រូវបានគេបោកប្រាស់និងអ្នកត្រូវបានគេឆបោកហើយការឆបោកតាមអនឡាញនោះមានប្រភពជាច្រើនមិនមែនមានតែកម្ពុជាមួយប៉ុណ្ណោះទេហើយបើសិនជាមានគេហៅថាប្រភពចេញពីកម្ពុជាតែមួយម៉ាត់ហ្នឹងយើងក៏អត់ដឹងថាតើប្រភពណាដែរពីព្រោះដូចយើងដឹងហើយថាការតាក់ទងហ្នឹងតាមប្រព័ន្ធអនឡាញអញ្ចឹងបានថ្ងៃមុនយើងជជែកគ្នាជាមួយនឹងស្ថានទូតគឺយើងត្រូវការសហការគ្នាក្នុងការធ្វើការផ្ដល់ទិន្នន័យឲ្យគ្នាទៅវិញទៅមកដូចថាច្បាស់ប៉ុណ្ណាដែលអាចស្រាវជ្រាវរកឃើញដើម្បីឲ្យយើងធ្វើការសហការជាមួយគ្នាពាក់ព័ន្ធនឹងការផ្តល់ជំនួយរបស់សហរដ្ឋអាមេរិកលើការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សនិងការឆបោកតាមប្រព័ន្ធអនឡាញដែលមិនបានផ្តល់ដោយផ្ទាល់មកកាន់រដ្ឋាភិបាលប៉ុន្តែបែរជាធ្វើការជាមួយអង្គការក្រៅរដ្ឋាភិបាលអ្នកស្រីជូប៊ុនអេងថ្លែងថាជ
ំនួយសហរដ្ឋអាមេរិកមិនដែលត្រូវបានផ្ដល់មកកាន់រដ្ឋាភិបាលកម្ពុជាឡើយបើទោះបីជាសហរដ្ឋអាមេរិកថាជំនួយនេះគឺស្ថិតក្នុងកិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សនិងឆបោកតាមប្រព័ន្ធអនឡាញក៏ដោយអ្នកស្រីលើកឡើងថាអញ្ចឹងតាំងពីដើមមកដូចមិនត្រឹមឥឡូវនឹងទេយើងតាំងពីគេហៅថាទោះបីយើងកំពុងអត់ឃ្លានយ៉ាងណាជំនួយនឹងមិនមកកម្ពុជាជារដ្ឋាភិបាលទេសុខចិត្តចូលទៅជួយនៅតាមព្រំដែនជួយតាមប្រទេសផ្សេងផ្សេងយើងធ្លាប់ដឹងតែរឿងហ្នឹងហើយបើចង់ដឹងតសួរសហរដ្ឋអាមេរិកខ្លួនឯងឬសួរកម្ពុជាមិនដឹងចាយ៉ាងណាមិញអ្នកស្រីជូប៊ុនអេងអះអាងថារដ្ឋាភិបាលកម្ពុជាតែងតែទទួលស្វាគមន៍ជាមួយភាគីពាក់ព័ន្ធទាំងអស់សម្រាប់ការធ្វើកិច្ចសហប្រតិបត្តិការដោយមានការរើសអើងឡើយអ្នកស្រីបញ្ជាក់ទៀតថាកម្ពុជាត្រូវបានទទួលស្គាល់ដោយអង្គការសហប្រជាជាតិថាជាប្រទេសដែលសកម្មក្នុងការឆ្លើយតបការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សនិងការឆបោកតាមប្រព័ន្ធអនឡាញផងដែរអ្នកនាំពាក្យស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោក Wesley Hauser មិនទាន់ឆ្លើយតបសំណួររបស់សម្លេងសហរដ្ឋអាមេរិកតាមសារអ៊ីមែលនៅថ្ងៃអង្គារនេះទេនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតយល់ថាក្នុងស្ថានភាពដែលកម្ពុជាស្ថិតក្នុងចំណាត់ថ្នាក់កម្រិត3ឬ Tier 3បានធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងមកលើមុខមាត់របស់ប្រទេសកម្ពុជាស្របពេលមានការប្រយុទ្ធបារម្ភពីភាគីឥណ្ឌាលើបញ្ហាការឆបោកតាមប្រព័ន្ធអនឡាញនិងមានការជួញដំណឹងផ្សេងៗអំពីការធ្វើដំណើរមកកាន់កម្ពុជាអញ្ចឹងខ្ញុំយល់ឃើញថាកម្ពុជាយើងគួរតែពង្រឹងបន្ថែមនៅកិច្ចការពារក្នុងការបង្ក្រាបនិងការទប់ស្កាត់ទៅលើការជួញដូរមនុស្សឬក៏ការឆបោកតាមប្រព័ន្ធអនឡាញពីព្រោះផលលំបាកដែលកើតឡើងយើងដឹងថាទី1ទាក់ទងនឹងបញ្ហាភ្ញៀវទេសចរអន្តរជាតិទី2គឺការវិនិយោគសម្រាប់កម្ពុជាហើយនិងទី3ទាក់ទងនឹងសន្តិសុខសុវត្ថិភាពសម្រាប់កម្ពុជាយើងបើតាមលោកអំសំអាតអាជ្ញាធរកម្ពុជាគួរតែទទួលបានការបណ្ដុះបណ្ដាលជំនាញដែលអាចបង្ក្រាបបទល្មើសបច្ចេកវិទ្យាតាមប្រព័ន្ធអនឡាញហើយជនដែលប្រព្រឹត្តបទល្មើសទោះជាមន្ត្រីមានឋានៈបែបណាក៏ត្រូវទទួលការផ្ដន្ទាទោសហើយមន្ត្រីអនុវត្តច្បាប់ត្រូវនឹងឲ្យឆ្ងាយពីសកម្មភាពការជួញដូរមនុស្សដើម្បីកាត់បន្ថយភាពស្មុគស្មាញក្នុងដំណើរការស៊ើបអង្កេតនិងទប់ស្កាត់បទល្មើសរបាយការណ៍របស់ក្រសួងការបរទេសសហរដ្ឋអាមេរិកស្ដីពីការជួញដូរមនុស្សប្រចាំឆ្នាំ2024បានបញ្ជាក់ថាការបន្តទទួលបានកម្រិត3ក្នុងកិច្ចខិតខំលុបបំបាត់និងទប់ស្កាត់ការជួញដូរមនុស្សធ្វើឲ្យកម្ពុជាដែលស្ថិតក្នុងកម្រិតទាបបំផុតនេះខាតប្រយោជន៍មួយចំនួនផលប្រយោជន៍មួយចំនួនដែលកម្ពុជានឹងខាតបង់គឺសហរដ្ឋអាមេរិកនឹងមិនផ្ដល់ជំនួយខ្លះដែលមិនជាប់ពាក់ព័ន្ធនឹងកិច្ចការមនុស្សធម៌និងពាណិជ្ជកម្មហើយមូលនិធិខ្លះដែលផ្ដល់ឲ្យមន្ត្រីរដ្ឋាភិបាលដើម្បីចូលរួមកម្មវិធីផ្លាស់ប្ដូរសិក្សានិងវប្បធម៌អាចត្រូវបានដកមករក្សាទុកវិញធនាគារពហុភាគីនិងមូលនិធិរូបិយវត្ថុអន្តរជាតិអាចច្រានចោលប្រាក់កម្ចីឬការប្រើប្រាស់ផ្សេងទៀតនៃស្ថាប័នមូលនិធិនានាចំពោះប្រទេសដែលត្រូវបានចាត់ចូលកម្រិត3លើកលែងតែកិច្ចការមនុស្សធម៌កិច្ចការពាក់ព័ន្ធពាណិជ្ជកម្មនិងជំនួយដែលពាក់ព័ន្ធនឹងការអភិវឌ្ឍជាក់ស្ដែងក្នុងសេចក្តីថ្លែងការណ៍រួមរបស់ស្ថានទូតអាមេរិកនិងគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងការជួញដូរមនុស្សចេញផ្សាយកាលពីថ្ងៃទី9ខែសីហាបញ្ជាក់ថាអាមេរិកទន្ទឹងរង់ចាំការបន្តចូលរួមជាមួយអាជ្ញាធររដ្ឋាភិបាលកម្ពុជាដើម្បីប្រយុទ្ធប្រឆាំងនឹងប្រតិបត្តិការបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតដែលធ្វើទុកបុកម្នេញដល់មនុស្សជុំវិញពិភពលោករួមទាំងនៅកម្ពុជានិងសហរដ្ឋអាមេរិករីឯការប្រជាធិបតេយ្យនីភ្នំពេញខ្ញុំសំច័ន្ទសំណាង VOA